ជំរាបសួរនិងសូមស្វាគមន៍មកកាន់ Channel បង្រៀនភាសាបរទេសបាទសួស្តីបងប្អូនទាំងអស់គ្នាដែលជាអ្នកគាំទ្រ Channel Foreign Languages បាទអញ្ចឹងថ្ងៃនេះយើងនឹងជួបគ្នាបន្តទៀតទាក់ទងទៅនឹងការសិក្សាបាទ Part to Speak នៅក្នុងភាសាអង់គ្លេសអញ្ចឹងឥឡូវនេះយើងដល់វីដេអូទី22ហើយបាទអញ្ចឹងថ្ងៃនេះយើងសិក្សាអំពីបាទ Past Simple of to be ណាបាទយើងបានសិក្សារួចមកហើយគឺ Past Simple of to do ណាបាទទាំងការប្រើប្រាស់ទាំងរូបមន្តនិង spelling rule និង pronunciation ណាបាទដូច្នេះថ្ងៃនេះយើងនឹងបន្តជាមួយនឹង past simple of to be ណាបាទទាំងអស់នេះដឹងហើយថាបច្ចុប្បន្នកាលរបស់ to be មាន3ណាគឺ am is are ក៏ប៉ុន្តែនៅពេលដែលវាបាទកម្លាយទៅជាអតីតកាលបាទ to be មានតែ2ទេណាបាទ past simple to be គឺបាទ was ហើយនឹង were ណាបាទ was and were verse and verb ណា verse ក៏បកថាគឺជានៅហើយ verb ក៏បកថាគឺជានៅដែរក៏ប៉ុន្តែ verse នេះគេប្រើជាមួយសព្វនាម4គឺ I he she it ចំណែក verb នេះយើងប្រើជាមួយនឹងសព្វនាម3គឺ we you they បាទអញ្ចឹងថាតើ past simple នេះបាទមានទម្រង់យ៉ាងណាក៏ដូចជាការប្រកបបែបណាសូមជម្រាបបងប្អូនទាំងអស់គ្នាបាទតាមដានសិក្សាវីដេអូនេះជាមួយនឹងលោកគ្រូដូចតទៅthe verbs verse and verb កិរិយាសព្ទ verse និង verb are also forms ផងដែរគឺជាទម្រង់ of the verb be នៃកិរិយាសព្ទ be បាទយើងហៅ be ក៏បាន to be ក៏បានណាបាទកិរិយាសព្ទ verse និង verb ផងដែរគឺជាទម្រង់នៃកិរិយាសព្ទ be verse is the simple past tense of am and is ពាក្យ verse គឺជាអតីតកាលធម្មតានៃកិរិយាសព្ទ am ហើយនឹង is use verse with the pronouns I he she and it បាទប្រើ verse បាទជាមួយនឹងសព្វនាម I ប្រែថាខ្ញុំ he គាត់វាshe គាត់នាង and it និងសព្វនាម it ប្រើជំនួសឲ្យសត្វឬក៏វត្ថុ and with singular nouns និងជាមួយនាមឯកវចនៈបាទទេតោះនេះសូមមើលបន្តទៀតមកបាទ addition verse ណាបាទ addition verse a famous inventor addition គឺជាអ្នកបង្កើតថ្មីដ៏ល្បីឈ្មោះម្នាក់បាទ inventor អ្នកបង្កើតថ្មី famous ល្បីឈ្មោះ addition គឺជាអ្នកបង្កើតថ្មីដ៏ល្បីឈ្មោះម្នាក់បង្កើតថ្មីបានថាវត្ថុនោះពុំដែលមានពីមុនមកទេណាបាទនេះតែបង្កើតថ្មីបាទយើងមើលឧទាហរណ៍បន្ថែមទៀតណា Beethoven was a German composer Beethoven was a German composer Beethoven គឺជាអ្នកនិពន្ធបទភ្លេងជនជាតិអាល្លឺម៉ង់បាទ number បន្តទៀតមកបាទ Sue was at the library this morning បាទ Sue បាននៅឯបណ្ណាល័យកាលពីព្រឹកមិញ It was very wet on Monday បាទ It was very wet It was very wet on Monday បាទអាកាសធាតុសម្បូរភ្លៀងកាលពីថ្ងៃច័ន្ទណាបាទអាកាសធាតុសម្បូរភ្លៀងកាលពីថ្ងៃច័ន្ទ 10 years ago she was only a baby កាលពី10ឆ្នាំកន្លងទៅនាងគឺជាកូនង៉ែតបាទនាងគឺជាកូនង៉ែត He was not well yesterday ណាបាទ He was not well yesterday គាត់មិនសូវស្រួលខ្លួនទេកាលពីម្សិលមិញ Last year she wasn't tall enough to reach the high shelf ឆ្នាំទៅនាងមិនទាន់មានកម្ពស់ខ្ពស់គ្រប់គ្រាន់ដើម្បីឈោងដល់ធ្នើខ្ពស់នោះទេឆ្នាំទៅនាងមិនទាន់មានកម្ពស់ខ្ពស់គ្រប់គ្រាន់ដើម្បីឈោងដល់ធ្នើខ្ពស់នោះទេ Samantha was second in the race wasn't she Samantha បានជាប់ចំណាត់ថ្នាក់លេខ2នៅក្នុងការប្រណាំង
race ការប៉ុណ្ណឹងណាបាទ Samantha ជាប់ចំណាត់ថ្នាក់លេខ2នៅក្នុងការប៉ុណ្ណឹង wasn't she តើពិតមែនទេចឹងបងប្អូនត្រូវដឹងថាយើងប្រើបាទ verb នេះពិសេសគឺពេលនេះគឺនៅឧទាហរណ៍ជាមួយនឹង verse បាទ verb ក៏ដោយ verb ក៏ដោយណាគឺយើងប្រើជាមួយនឹងសភាវៈដែលពិតនៅក្នុងអតីតកាលសភាវៈនោះបានលេចឡើងឬក៏បានកើតមានហើយក៏បានបញ្ចប់ទៅវិញហើយដែរណាបាទបើសិនជាមនុស្សវិញកាលណាគេប្រើជាមួយនឹង verse ឬក៏ verb នេះឯងបានថាបុគ្គលនោះបាទមិនមានវត្តមានទេនៅទីនេះឬក៏គាត់បានលាចាកលោកបាត់ទៅហើយណាបាទអញ្ចឹងសូមចងចាំបងប្អូនណានេះជាការប្រើប្រាស់របស់ past simple of to be បាទបន្តទៀតមក verb is the simple past tense of are បាទ verb គឺជាអតីតកាលធម្មតាបាទនៃគេសព្ទ are use verb with the pronouns បាទគេថាប្រើ verb ជាមួយនឹងសព្វនាម you អ្នក we យើង and they ពួកគេ and with plural nouns និងជាមួយនាមពហុវចនៈបាទសូមមើលទៀតមកបាទ these were my best jeans បាទ these were my best jeans ទាំងនេះគឺជាខោ cowboy ល្អបំផុតរបស់ខ្ញុំបាទទៀតមក the Romans were brave soldiers the Romans were brave soldiers ជនជាតិ Roman គឺជាទាហានដ៏ក្លាហានបាទ brave យើងបកថាក្លាហានណាបាទ they were third in the wheelbarrow race បាទ they were third in the wheelbarrow race ពួកគេជាប់ចំណាត់ថ្នាក់លេខ3នៅក្នុងការប្រណាំងរទេះជនពិការបាទ wheelbarrow race បាទការប្រណាំងរទេះជនពិការអញ្ចឹងពួកគេបានជាប់ចំណាត់ថ្នាក់លេខ3នៅក្នុងការប្រណាំងរទេះជនពិការ There weren't any clouds in the sky សំដៅមែនទេអធិស្ឋាន there weren't any clouds in the sky ចឹងបើថាមិនមានពពកច្រើនទេបាទនៅលើមេឃបាទមិនមានពពកច្រើនទេនៅលើមេឃ Were you still in bed when I phoned តើអ្នកបានកំពុងដេកនៅឡើយឬពេលដែលខ្ញុំបានទូរស័ព្ទទៅតើអ្នកបានកំពុងតែដេកនៅឡើយឬពេលដែលខ្ញុំបានទូរស័ព្ទទៅ We were on the same school team ពួកយើងបាននៅក្នុងក្រុមសាលារៀនជាមួយគ្នាពួកយើងបាននៅក្នុងក្រុមសាលារៀនជាមួយគ្នា Those were my best jeans ទាំងនោះគឺជាខោ cowboy ល្អបំផុតរបស់ខ្ញុំបាទអញ្ចឹងយើងបន្តមកក្រោយទៀតមកបាទ grammar បាទ grammar help ជំនួយវេយ្យាករណ៍ Here is a table to help you remember the rules នេះគឺជាតារាងដើម្បីជួយឲ្យអ្នកចងចាំពីលក្ខខណ្ឌនៃការប្រើប្រាស់បាទយើងមានណា singular ឯកវចនៈ plural ពហុវចនៈ first person បរិសុទ្ធទី1 I was ខ្ញុំបានបាទខ្ញុំបាននៅឬខ្ញុំបានអីនៅនេះបាទយ៉ាងខ្ញុំបាននៅណាបាទ we were ពួកយើងបាននៅបាទតាមពិតពាក្យ to be ហ្នឹងយើងบอกគឺជានៅណាបាទគឺជានៅ second person បរិសុទ្ធទី2 you were អ្នកបាននៅ you weren't អ្នកបាននៅបាទ singular you were អ្នកបាននៅ plural you were អ្នកបាននៅ third person បរិសុទ្ធទី3 singular he was គាត់បាននៅ plural they were ពួកគេបាននៅ she was នាងបាននៅ plural they were ពួកគេបាននៅ singular it was បាទ singular ណា it was វាបាននៅ plural they were ពួកគេបាននៅណាបាទអញ្ចឹងយើងសូមបន្តទៀតមក Here's a table to show you the different forms of the verb be Here's a table បាទនេះគឺជាតារាងមួយ to show you ដើម្បីបង្ហាញដល់អ្នក the different forms of the verb be
នេះគឺជាតារាងមួយដើម្បីបង្ហាញដល់អ្នកនៅទម្រង់ផ្សេងគ្នានៃកិរិយាសព្ទ be បាទអញ្ចឹងមើលដល់នេះណា simple present បាទបច្ចុប្បន្នកាល simple past អតីតណាបាទអញ្ចឹង first person singular បរិសុទ្ធទី1ឯកវចនៈ singular am plural was second person singular បរិសុទ្ធទី2ឯកវចនៈ present are plural were third person singular បរិសុទ្ធទី3ឯកវចនៈ present is plural was first person plural បរិសុទ្ធទី1ពហុវចនៈ present are plural were second person plural បរិសុទ្ធទី2ពហុវចនៈ singular are sorry មែនទេសំទោសណាមែន singular ទេណាpresent are ណាបាទ present are បាទ plural were អធិស្ឋានផងលោកមានការលើសលួសអធិស្ឋានណាបាទទៀត third person plural បាទបរិសុទ្ធទី3ពហុវចនៈបាទ present present tense ឬក៏ simple present បច្ចុប្បន្នកាលប្រើជាមួយ are បាទ past ប្រើជាមួយនឹង were learn these contractions ចូលសិក្សាពីទម្រង់កាត់ទាំងនេះបាទអញ្ចឹងមើលណាបងប្អូនបាទ was not បាទ was not ទៅជា wasn't បកថាមិនមែនគឺជាឬក៏មិនបាន were not ទៅស្មើនឹង weren't បកថាមិនបាននៅឬក៏មិនមែនជាអរគុណច្រើនបងប្អូនទាំងគ្នាដែលបានតាមដានទស្សនាបាទវីដេអូនេះបាទលោកគ្រូសូមបញ្ចប់វីដេអូត្រឹមនេះណាជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណបាយបាយ